ចាសសូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានក៏ដូចជាចំណេះដឹងផ្សេងផ្សេងតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថានេះ Channel យើងខ្ញុំបាននាំអារម្មណ៍ប្រិយមិត្តមកជួបជាមួយនឹងព័ត៌មានថ្មីថ្មីទាក់ទងទៅនឹងរឿងរ៉ាវប្រចាំថ្ងៃនៅក្នុងសង្គមអត្ថបទព័ត៌មានរបស់យើងពេលនេះមានចំណងជើងថាវ៉ាវដងតម្លៃផ្ទះវីរៈរបស់អគ្គនាយកផ្សារKC ដែលតែងតែធ្វើកិច្ចការងារមនុស្សធម៌ជួយដល់ជនក្រីក្រទើបភ្ញាក់ផ្អើលតែម្ដងមានតម្លៃរហូតដល់ទៅដើម្បីឲ្យជ្រាបកាន់តែច្បាស់អំពីអត្ថបទព័ត៌មានតាក់ទងទៅនឹងអគ្គនាយកផ្សារ KC សូមប្រិយមិត្តតាមដានទាំងអស់គ្នាជាមួយនឹងអត្ថបទ Channel យើងខ្ញុំចា៎លោកខិតឈឿនដែលជាអគ្គនាយកផ្សារ KC ប្រហែលជាពុកម៉ែបងប្អូនស្គាល់ហើយថាអ្នកអានមួយចំនួនស្គាល់គាត់គឺជាបុគ្គលដ៏លេចធ្លោម្នាក់នៅក្នុងសង្គមដោយសារតែគាត់តែងតែជួយដល់ជនក្រីក្រអត់ឃ្លាននៅតាមតំបន់នានាទូទាំងប្រទេសកម្ពុជានិងការងារមនុស្សធម៌នៅក្នុងសង្គមជាច្រើនទៀតផងដែរមហាជនអ្នកលេងបណ្ដាសង្គម Facebookច្បាស់ជាស្គាល់ច្បាស់លោកខិតឈឿនអគ្គនាយកផ្សារ KC គ្រាន់តែឃើញបន្ទាប់ពីលោកបានឧបត្ថម្ភប្រាក់នឹងការទំនុកបំរុងរៀនសូត្រទៅដល់ប្អូនប្រុសសលីដែលល្បីល្បាញលើបណ្ដាញសង្គម Facebook កាលពីពេលកន្លងមកនោះដោយសារតែសលីគាត់ចេះនិយាយរហូតដល់ទៅ15ភាសាឯណោះក្មេងប្រុសដ៏ឆ្លាតវៃមួយរូបនេះទទួលបានការពេញចិត្តយ៉ាងខ្លាំងពីលោកខិតឈឿនអគ្គនាយកផ្សារ KC រហូតដល់ចាទទួលសាលីធ្វើជាកូនធัวថែមទៀតផងបើយើងងាកក្រឡេកទៅមើលផ្ទះវីឡារបស់អគ្គនាយកផ្សារ KC ដែលទើបតែសាងសង់ហើយកាលពីពេលថ្មីថ្មីនេះឥឡូវនេះលោកខិតឈឿនបានប្រារព្ធធ្វើពិធីឡើងផ្ទះវីឡារបស់គាត់និងវិធីខួបកំណត់ជាមួយគ្នាផងដែរដោយក្នុងវិធីឡើងផ្ទះនោះអគ្គនាយកផ្សារ KC លោកខិតឈឿនបានផ្ដល់អំណោយមួយចំនួនចែកជូនទៅដល់អ្នកមីងលោកពូលោកយាយពុកម៉ែបងប្អូនចំនួន55គ្រួសារនៅឯខណ្ឌពោធិ៍សែនជ័យនេះពិតជាទឹកចិត្តដ៏ល្អប្រពៃមែនទែនសម្រាប់តម្លៃផ្ទះវីឡាដែលអគ្គនាយកផ្សារ KC លោកខិតឈឿនទើបតែឡើងនេះបើតាមកិច្ចសម្ភារផ្ទាល់របស់លោក K01 ជាមួយនឹងលោកខិតឈឿនបានឲ្យដឹងថាតម្លៃផ្ទះវីរារបស់គាត់គឺមានតម្លៃប្រហែលជាង3លានដុល្លារសហរដ្ឋអាមេរិកឯណោះនេះពិតជាតម្លៃមួយដ៏គួរឲ្យភ្ញាក់ផ្អើលមែនទែនប្រហែលថាមិនទាន់ដែលឮសូរតារាចម្រៀងក៏ដូចជាសិល្បករសិល្បៈការនីរូបណាដាក់បង្ហាញពីផ្ទះវីឡារបស់លោកដែលនិយាយថ្លៃមករហូតដល់ទៅ3លានដុល្លារដោយលោកអគ្គនាយកផ្សារ KC នេះទេចា៎ដូច្នេះតបព័ត៌មានតាក់ទងទៅនឹងរឿងរ៉ាវនេះគឺមានតែប៉ុណ្ណឹងដើម្បីងាយស្រួលក្នុងការទទួលបានព័ត៌មានថ្មីថ្មីបន្តពី Channel ខ្ញុំទៀតសូមប្រិយមិត្តជួយចុច Subscribe និង Like សម្រាប់អត្ថបទព័ត៌មានមួយនេះ Channel ខ្ញុំសូមអរគុណនិងសូមគោរពលា